Ok, số đây là khi bạn xong xóa cũng cả cho một cái channel ok learning. Rồi bọc cho bạn okថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទាក់ទងនឹងគន្លឹះ3យ៉ាងសាមញ្ញដែលធ្វើឲ្យទូរស័ព្ទរបស់ iPhone របស់លោកអ្នកនឹងប្រើប្រាស់មិនឆាប់ក្តៅហើយក៏មិនឆាប់ខូចថ្មអូខេអញ្ចឹងមុនយកបង្ហាញនៅគន្លឹះ3យ៉ាងដែលធ្វើឲ្យទូរស័ព្ទរបស់យើងនឹងប្រើប្រាស់ថ្មបានយូរហើយមិនងាយឆាប់ខូចមិនងាយឆាប់ក្តៅម៉ាស៊ីនអូខេចឹងយើងសូមបង្ហាញចំណុចទី1ចំណុចទី1យើងត្រូវបិទមុខងារផ្សេងដែលយើងបានបើកចោលអូខេបើកចោលដែលយើងមិនចាំបាច់ប្រើយើងត្រូវតែបិទវាចេញចឹងបើយើងចឹងអូខេយើងចាប់តែងអស់នេះមកក្រោមមកលើចេះ iPhone ចឹងយើងអាចបិទមុខងារមួយចំនួនដូចជា Bluetooth ជា rotate អញ្ចឹងអូខេចឹងអាចបិទទៅបិទវាអស់ដើម្បីឲ្យវាខ្មោចស៊ីថ្មច្រើនអូខេហើយមួយទៀតនោះអូខេចំណុចទី2ខ្លីចំណុចទី2យើងអាចបងប្អូនអាចទៅ clear រាល់អ្វី history ដែលយើងបានបើកចោលមានថាយើងបើកហើយយើងបើកហើយតែយើងប្រើរួចហើយប៉ុន្តែវានៅជាប់នៅលើវានៅ save story លើហ្នឹងយើងអាចបិទវា clear វាចោលទាំងអស់ទៅយើងคลิกលើប៊ូតុង home នេះណាคลิก2ដងមកទៅពេលយើងคลิก2ដងវានឹងឃើញ story យើងមានច្រើនមែនតើបងណាអញ្ចឹងយើងអាច clear វាចោលទៅដើម្បី clear បងអូសទៅលើអូសទៅលើមកអូសលេងទៅលើចឹងហ៎អូសលេងទៅលើអស់មកចឹងទៅពេលយើងអូសទៅលើអចឹងវាធ្វើឲ្យវាអត់ចំណាយថ្មនៅលើហ្នឹងទីទេអូខេចឹងយើងអាច clear វាចោលអូខេវាបងនឹងសម្រាប់ចំណុចទី2អូខេចំណុចទី3បងប្អូនជាបិទទូរស័ព្ទអូខេជាបិទទូរស័ព្ទឲ្យបានរយៈពេលពី3នាទីក្នុងការប្រើប្រាស់មួយថ្ងៃដើម្បីឲ្យទូរស័ព្ទរបស់យើងនឹង stand ថា sleep ហើយវាបន្ថយកម្ដៅទូរស័ព្ទធ្វើឲ្យទូរស័ព្ទរបស់យើងមិនងាយឆាប់គាំងហើយមិនងាយឆាប់ខូចថ្មទេហើយយើងត្រូវចុច power off វាអូខេបងដើម្បីឲ្យវាបន្ថយកម្ដៅយើងអាចបិទមកចុចជាប់ដើម្បីបិទវាអូខេអញ្ចឹងយើង shut down វាមកណា shut down វាឲ្យបានរយៈពេល1នាទីឬក៏2នាទីដើម្បីឲ្យទូរស័ព្ទរបស់យើងហ្នឹងធានាថាវាត្រជាក់ឡើងវិញអញ្ចឹងវាធ្វើឲ្យថ្មទូរស័ព្ទរបស់យើងមិនងាយក្តៅឃើញអញ្ចឹងវាអត់ងាយឆាប់ប៉ោងអញ្ចឹងយើងប្រើប្រាស់បានយូរអញ្ចឹងយើងអាចបើកវិញមកយើងអានៅឧទាហរណ៍គាត់ណាអញ្ចឹងសម្រាប់ខ្ញុំនេះខ្ញុំបិទតេស្តប្រាប់បងប្អូនទេមួយផ្លែតទេចាំបងអាចព្យាយាមបើកវាវិញមកបិទឲ្យបានឧទាហរណ៍ពី3នាទីហើយយើងអាចបើកវិញមកចឹងបើកទូរស័ព្ទឲ្យដើរធម្មតាវិញមកទូរស័ព្ទរបស់យើងនឹងជាខុសប្លែកពីអ្វីដែលយើងមិនធ្លាប់បានធ្វើនៅចំណុច3ហ្នឹងអូខេហើយចំណុចបន្ថែមខ្លីមួយទៀតហ្នឹងជាបងប្អូនជាបន្ថយពលឺនេះយកអូឡាននេះពេលនេះទៅបងឆ្នាំងណាអញ្ចឹងបងប្អូនអាចព្យាយាមបន្ថយពលឺនេះបាទអាហ្នឹងចំណុចខ្លីព្យាយាមបន្ថយពលឺអស់មកបងណាចំណុចខ្លីដែលព្យាយាមបន្ថយពលឺអូខេអញ្ចឹងព្យាយាមបន្ថយពលឺច្រើនកាន់តែច្រើនកាន់ល្អអូខេអញ្ចឹងវាធ្វើថ្មរបស់យើង save ដែរអូខេអញ្ចឹងអូខេគឺចំណុចខ្លីទៀតតនឹងចំណុចខ្លី3ចំណុចធំដែលខ្ញុំមកបង្ហាញឲ្យបន្ថែមចំណុចមួយទៀត4ចំណុចហ្នឹងបងប្អូនអាចយកទៅអនុវត្តទៅហើយនឹងធ្វើឲ្យទូរស័ព្ទរបស់យើងនឹងសមចៃថ្មហើយវាកាត់បន្ថយប្រសិនបើយើងបើកមុខងារ Wi-Fi នេះអញ្ចឹងយើងព្យាយាមបិទវាអស់យើងបើកមុខងារដែលយើងអត់ប្រយោជន៍យើងអាចបិទចោលដើម្បីសមចៃអូខេអញ្ចឹងអូខេវីដេអូខ្លីមានប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនយល់ហើយអាចធ្វើកើតដើម្បីសមចៃថ្មទាំងអស់គ្នាកុំឲ្យទូរស័ព្ទរបស់យើងងាយឆាប់ខូចអូខេអញ្ចឹងអរគុណបាយបាយហើយជាចុងក្រោយជួយចុច subscribe ផងជួបគ្នានៅខ្សែវីដេអូក្រោយទៀតបាទអូខេ